9ខែ10ថ្ងៃក្នុងផ្ទៃម៉ែអស់ពេលច្រើនខែម៉ែពោផ្ទៃ9ខែ10ថ្ងៃថ្លៃដឹងទេម៉ែពិបាកណាស់ណាមាសមេប្រឹងថ្នមប្រឹងថែបុតចរណៃពោះកាន់តែធំរឹតតែធ្ងន់ឈឺស្ពឹកស្រពន់អស់ជើងដៃវិលមុខចង់ក្អួតស្ទើររាល់ថ្ងៃចុកចាប់ពេកក្រៃមិនហ៊ានស្រែហូបក៏មិនបានសម្រានមិនលក់ប្រានម៉ែដង្ហក់ស្រក់ទឹកភ្នែកកូនធាក់ពោះម៉ែស្ទើរតែបែកម៉ែមិនបានដេកព្រោះតែកូន